អបអរសាទរទីបំផុតវីរៈនិចនិងស្វាមីទទួលបានសមាជិកថ្មីហើយទីបំផុតតារាងចម្រៀងប្រចាំផលិតកម្ម Sunday វីរៈនិចសម្រាលបានកូនប្រុសដោយជោគជ័យហើយនៅព្រឹកថ្ងៃទី17ឧសភា2023នេះនេះបើយោងតាមការបង្ហោះឲ្យដឹងពីលោកខៀវពេជ្រស្វាមីរបស់វីរៈនិចវីរៈនិចនិងស្វាមីរំភើបខ្លាំងណាស់ចំពោះសមាជិកថ្មីក្នុងក្រុមគ្រួសារដែលមកបំពេញអត្តន័យឲ្យក្រុមគ្រួសារកាន់តែមានសុភមង្គលប្តីប្រពន្ធមួយគូនេះបានដាក់ឈ្មោះកូនប្រុសដំបូងថាពេជ្រវីរៈបុត្រស្ដាប់ទៅពិតជាពិរោះនិងមានអត្តន័យខ្លាំងណាស់អ្នកគ្រប់គ្រងបាននាំគ្នាអបអរសាទរនាងយ៉ាងប្រុងប្រៀនដែលទទួលបានសមាជិកថ្មីម្នាក់នៅក្នុងក្រុមគ្រួសារនិងមានសុខភាពល្អទាំងម្ដាយនិងកូន។